នេះមិនមែនជាពុទ្ធសាសនារីឯពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកបង្រៀនមនុស្សឲ្យធ្វើការទេឲ្យមនុស្សជឿកម្មនិងផលរបស់កម្មជឿតែកម្មគឺអំពើដែលញោមញាតធ្វើដល់បានផលមកផលនោះវាចេញពីអំពើហ្នឹងនឹងប្រពន្ធលោកទូលមានដែរទេនេះបញ្ជាក់ប្រាប់ញោមញាតឲ្យច្បាស់ពីពុទ្ធសាសនាដើម្បីឲ្យឈប់ញោមញាតសំទៅព្រោះញោមញាតមិនសំតែទេវតាទេទៅសំដល់ពុទ្ធពធប្រសង្ឃឲ្យប្រទានអីឲ្យទៀតតែបើទៅសំពុទ្ធកាន់តែអត់ទៀតពុទ្ធលោកមានអីចេញពីនគរទៅបួសទៅតែខ្លួនទេជាមួយនឹងឆន្ទអាមាត្យនិងសេះកណ្ដកៈនោះអត់មានអីទេគ្រឿងអភិរណៈដែលជាបទៅអលង្ការតុបតែងដោះវិជ្ជាពង្វិចឲ្យឆន្ទអាមាត្យនឹមត្រឡប់ទៅនគរវាអត់នៅតែខ្លួនមួយទៅទេវិញញោមញាតទៅសុំលោកលោកមានអីឲ្យឬប្រពន្ធលោកមិនដែលធានាថាបានផ្ដល់អីឲ្យញោមទេអត់មានទេថ្ងៃណាសំដែងធ្វើអាហ្នឹងប្រាប់ឲ្យច្បាស់ឡើងចឹងតែពពុទ្ធជាបរមគ្រូទ្រង់ប្រទានផ្លូវគឺមេគាដែលត្រូវបដិបត្តិទេដើម្បីឲ្យញោមញាតនឹងដើរខ្លួនឯងធ្វើខ្លួនឯងទៅបានឆ្លងផុតពីសេចក្តីទុក្ខហ្នឹងណាអត់មានបុគ្គលណាដែលទៅជួយបុគ្គលណាឲ្យបានអត់មានទេបងនឹងសូមឲ្យញោមញាតជ្រាបអញ្ចឹងសម្រាប់ពុទ្ធសាសនាក៏ដើម្បីកុំឲ្យញោមញាតវាផិនវាច្រឡំចេះតែទៅសុំពុទ្ធណាព្រោះលោកមានអីឲ្យអាត្មាប្រាប់ឲ្យទៅបួសទៅតែខ្លួនទេមានអីឲ្យមានតែបានមួយនៅត្រៃជីវរមួយជាគ្រឿងបរិការទៅសុំបាយអ្នកស្រុកអ្នកភូមិបរិភោគបរិរថ្ងៃមានប៉ុណ្ណឹងអត់មានញោមទៅសុំលោកលោកមានអីឲ្យសុំទ្រព្យសុំសម្បត្តិអីអត់បានបើសុំធ្វើបានសុំទ្រឹស្ដីការប្រព្រឹត្តដើម្បីរកទ្រព្យរកសម្បត្តិនឹងបានលោកប្រទានឲ្យបាននឹងសូមឲ្យញោមញាតស្គាល់ច្បាស់ពីពុទ្ធសាសនាហើយនឹងសាសនាព្រាហ្មណ៍វាដោយឡែកដាច់ពីគ្នាมันមានត្រូវគ្នាទេរួចទេវតាប្រអិនប្រព្រំក្នុងសាសនាព្រាហ្មណ៍ជាអមតៈអត់ចេះស្លាប់ទេតាំងនៅលើលោកនេះជានិច្ចតែបើមនុស្សសត្វលោកស្លាប់បើមានការប្រែប្រួលស្លាប់តែបើទេវតាប្រអិនប្រព្រំនៅក្នុងពុទ្ធសាសនានេះពុទ្ធលោកសំដែងថាអត់ខុសពីមនុស្សទេតែញោមញាតស្ដាប់ទេព្រះសង្ឃលោកស្វាធ្យាយអំពីសាមញ្ញលក្ខណៈធ្វើអនិច្ចំទុក្ខំអនត្តាលោកថាធ្វើអនិច្ចំមិនទៀងនេះធ្វើទុក្ខំសេចក្តីទុក្ខនេះអនត្តានេះមិនមែនជារបស់ខ្លួននេះធ្វើបីនេះមិនមែនជាធ្វើសម្រាប់ត្រកូលតែមួយមួយទេមិនមែនធ្វើសម្រាប់អ្នកនិគមតែមួយមួយទេមិនមែនធ្វើសម្រាប់មនុស្សតែមួយមួយទេគឺវាមានស្មើទៅទេវតាមាព្រហ្មអីនៅក្រោមអនិច្ចំទុក្ខំអនត្តានោះទៅទាំងអស់នឹងពុទ្ធលោកសំដែងប្រាប់ចឹងខ្ញុំស្មានថាទេវតាមិនស្លាប់ខ្ញុំស្មានថាព្រះព្រហ្មមិនស្លាប់ស្លាប់តែគ្នាតែនៅក្រោមអនិច្ចំទុក្ខំអនត្តាតែបើសម្រាប់សាសនាព្រាហ្មណ៍អត់ទេព្រះអត់ចេះស្លាប់ទេអមតៈនៅជានិច្ចនៅលើលោកវាខុសគ្នាអញ្ចឹងនឹងសូមឲ្យញោមញាតសិក្សាស្ដាប់ឲ្យច្បាស់អាត្មាសំដែងនេះតាមពុទ្ធសាសនាទេណាញោមតែសំដែងទៅមិនគប់ចិត្តរបស់ញោមតូចចិត្តត្រងល់ចិត្តណាអាត្មាស្ដាប់ឲ្យច្បាស់គិតព្រោះពុទ្ធសាសនាត្រូវយកបញ្ញាមកគិតជឿអីជឿដោយបញ្ញាជឿហេតុផលបានការជឿនោះវាមិនខុសរួច សម្រាប់ពុទ្ធសាសនានេះអាត្មាសម្ដែងថាមានហេតុមានផលកម្មនិងផលរបស់កម្មកម្មនឹងជាហេតុអ្វីដែលជាហេតុជាផលអាហ្នឹងពុទ្ធសាសនានោះប្រាប់តែអញ្ចឹងអ្វីដែលអត់មានហេតុផលគឺអត់មែនទេបងឡាអាត្មាលើកឧទាហរណ៍ហេតុផលនេះផ្កាឈូកញោមញាតយកមកបូជាធ្វើទេសនាអានឹងជាផលទៅហេតុវានៅណាហេតុវានៅក្នុងដើមបើវាគ្មានដើមឈូកក៏វាអត់ផ្កាឈូកនេះដែរនឹងពុទ្ធលោកប្រយោជន៍នឹងសូមឲ្យញោមញាតជ្រាបរួចនិយាយពីសង្ខារដែលវាអត់វិញ្ញាណហ្នឹងថាវាមានហេតុមានផលចុះសង្ខារមានវិញ្ញាណដែលញោមញាតមានហេតុមានផលទេថាញោមញាតក៏មានហេតុផលដែរតែគ្នាលោកឪពុកនៃម្ដាយរបស់ញោមនឹងជាហេតុវិញោមនឹងជាផលហេហេតុផលបើមិនមានម៉ែឪជាហេតុក៏វាគ្មានកូនជាផលអានេះនិយាយបញ្យល់ឲ្យអស់ដល់កូននឹងជាផលវាត្រឡប់ទៅជាហេតុវិញបានចៅនឹងជាផលចៅនឹងជាផលត្រឡប់ទៅហេតុបានចៅតួទៀតញោមមកហេតុផលរបស់ទៀតទៅហើយសម្រាប់យើងនេះមិនដឹងជាហេតុប្រមាណលានហេតុមកហើយតាំងពីបុរេប្រវត្តិមកមនុស្សដែលនៅលើទឹកដីកម្ពុជាយើងនេះសោះពូជយើងទាំងអស់ខ្ញុំមានមិនគិតថាពូជយើងទេបើគ្មានយាយតាអស់នឹងដែលមានញោមខ្ញុំគិតមើលហេតុផលគិតមើលមែនតើណានៅបានញោមញាក់ខ្លះទិសកុសលទៅតែញាត7សន្តានចារាប់រយរាប់ពាន់សន្តានក៏មិនគិតផងហ៎ទៅគិតអីទៅ7សន្តានណាបើវាគ្មានអាអ្នករាប់ម៉ឺនសន្តានខាងដើមគេនៅទៅមិនមានយើងតតតតនេះជឿត្រឹមត្រូវថាហេតុផលញោមជាផលរបស់យាយរបស់ម៉ែឪតែម៉ែឪនោះជាផលរបស់យាយតាតាវ៉ាតតតតដល់គិតទៅយើងនេះវាពូជពងវងត្រកូលជាមួយតែគ្នាសម្ដែងតណែនេះក៏សម្រាប់ញោមញាតធ្វើបុណ្យធ្វើកុសលឧទ្ទិសជូនដល់ញាតសូមឲ្យឧទ្ទិសទៅគ្រប់សន្តានទៅកុំឲ្យទៅឲ្យទៅ7សន្តានបានដល់បើវិញណាចាញ់ទីខាងដើមញោមមកនោះពួកអ្នកធ្វើអង្គរវត្តធ្វើប្រាសាទពួកអ្នកមុនធ្វើប្រាសាទអីទៅទៀតនោះញាតយ៉ាងអាហ្នឹងប្រាប់ឲ្យដឹងអញ្ចឹងសូមឲ្យកែប្រែការឧទ្ទិសជ័យឲ្យទលំទលាយទៅឧទ្ទិសកុសលជូនដល់ញាតសពគ្រប់សន្តាននៅក្នុងសង្សារវដ្តអានឹងបានត្រឹមត្រូវទៅតាមពុទ្ធសាសនាព្រោះវាមានហេតុហេតុរបស់យើងនេះច្រើនតំណណាស់វាហេតុអ្នកខាងដើមរបស់យើងអត់បានជឿនលឿនដល់យើងទេពីព្រោះនៅក្នុងយុគសម័យដែលក្រដែលខ្សត់ដែលលំបាកដែលបដិរូបកែច្នៃនៅវត្ថុសម្ភារៈប្រើប្រាស់នោះវាមិនទាន់ជឿនលឿនបើអត់ទំនើបដូនតារបស់យើងមិនដូចញោមទេមានសម្ពត់ខោអាវអីស្រីទេពលរស់នៅដោយទុក្ខលំបាកតែក៏ខំតស៊ូផលិតធ្វើជានេះជានោះទៅតាមវិជ្ជាតាមសមត្ថភាពរបស់គាត់ទៅតាមកាលវេលាសម័យគឺតែគេជាខំទៅពេលដូចញោមញាតយាយតារបស់ញោមញាតហ្នឹងពី50 60ឆ្នាំមុនមានម៉ូតូមានកង់មានឡានណាជិះហ្នឹងត្រូវការមកវត្តពីភូមិជ្រៃមកណាំនេះរែកមកដែរនេះថ្ងៃ7ថ្ងៃ7រែកមកវត្តមកដេកនៅវត្តឃើញទេតំណើវិញចឹងតែបើឆ្ងាយចឹងហ្នឹងបរទេសប្រទេសគោប្រទេសក្បីទៅជីសេះទៅពីសៀមរាបទៅភ្នំពេញថាឬតាតាក៏និយាយថាបរទេសជាងមកទៅបរទេសទៅដេកតាមផ្លូវទៅស៊ីអង្គមកតោក៏មិនទាន់ដល់ភ្នំពេញទៅវាលំបាកចឹងអានេះគេថាវាមិនទាន់បដិរូបមិនទាន់កែច្នៃសម្ភារៈនោះបាទតែគាត់ព្យាយាមធ្វើតត ពេលដល់មកសម័យញោមញាតអានេះគេទេយ៉ាងអន់បំផុតក៏កង់ដែរកង់ម៉ូតូឡានយានជំនិះសពបែបហ្នឹងវាបាត់ការដើរការធ្វើដំណើររទេះគោរទេះបីបាត់អស់ឥឡូវភ័យនឹងអស់រទេះគោរទេះក្របីហើយយូរទៅវាសូន្យបាត់អស់ទៅក្មេងក្រោយអត់ស្គាល់ដែរខ្ញុំនេះប្រើសត្វតែគ្រឿងយានគ្រឿងយន្តគ្រឿងម៉ាស៊ីនអស់ទៅនឹងគេហៅបដិរូបប្រទេសសវាសោចៈព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាកិរិយាដែលបានរស់នៅក្នុងប្រទេសដ៏សំគួរណាបានសេចក្តីសុខសួស្តីអើយជីវិតរបស់យើងវាចេះតែកើនតតតតហ្នឹងការបដិរូបសម្ភារៈប្រើប្រាស់វាចេះតែជឿនលឿនទៅតាមកាលវេលាវាសម្រាប់ពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធលោកឲ្យតម្លៃតែមនុស្សអត់មានឲ្យតម្លៃអីទេតែដល់ញោមញាតិអ្នកមិនដឹងឲ្យតម្លៃទេវតាប្អិនប្រព្រំតនឹងស្ដាប់ឲ្យទឿនណាញោមណាមិនទឿននេះខណ្ឌអាត្មាថាអាត្មានេះមិនជឿថាមានទេវតាប្អិនប្រព្រំជឿអ្នកកាន់ពុទ្ធសាសនាបើមិនជឿថាមានទេវតាប្អិនប្រព្រំមានកាន់ពុទ្ធសាសនាមិនមានចឹងប៉ិនវាខុសគ្នាត្រង់ញោមថាទេវតាប្អិនប្រព្រំនោះអ្នកប្រកែស័ក្តិសិទ្ធិមានតែពពុទ្ធលោកថាទេវតាប្អិនប្រព្រំអត់មានប្រកែអីទេនេះលោកប្រាប់តែអញ្ចឹងព្រោះទេវតាប្អិនប្រព្រំនេះជាផលហេតុគឺមនុស្សដែលធ្វើល្អអស់ជីវិតស្លាប់ទៅទៅកើតទេវតាប្អិនប្រព្រំខ្ញុំយកគិតមកពពុទ្ធលោកសំដែងត្រូវមិនត្រូវលោកថាហេតុគឺមនុស្សលោកសំដែងដឹកនាំបញ្យល់ឲ្យមនុស្សចេះធ្វើទានចេះរក្សាសិលចាពួកមនុស្សនឹងឯងដែលស្លាប់ទៅកើតទេវតាប្អិនប្រព្រំចាំទៅទៅសើអីទេវតាប្អិនប្រព្រំលោកទៅសើលោកកែតែហេតុណាឲ្យហេតុនេះខំធ្វើល្អទៅបានទៅកើតស្លាប់ទៅបើពុទ្ធលោកសំដែងថាណារួចព្រះអង្គទ្រង់សំដែងបញ្ជាក់ទៀតថានៅលើផែនដីក្រោមមេឃនេះឥតមានអ្នកណាប្រកែមានរិទ្ធមានដីជាអនុភាពជាងមនុស្សគឺមិនមានទេព្រះអង្គប្រាប់យ៉ាងណាពញោមទៅសរសើរទេវតាពួកលទ្ធិព្រាហ្មណ៍គេទៅសរសើរទេវតាតែប្រពន្ធលោកបដិសេធអត់មានទេមានតែមនុស្សហើយដែលប្រកែជាងគេឡាអាត្មាលើកឧទាហរណ៍ដើម្បីឲ្យច្បាស់ឲ្យញោមជឿថាស្ដាប់ទៅជឿមនុស្សមិនមែនប្រកែខុសពីមនុស្សអត់ប្រកែព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីចិត្តរបស់មនុស្សមាន4កម្មាវិចរកុសលចិត្តរូបាវិចរកុសលចិត្តអរូបាវិចរកុសលចិត្តនិងលោកុត្តរចិត្តចិត្តនេះសុទ្ធតែចិត្តរបស់មនុស្សទាំងអស់ចិត្តទី1ឈ្មោះកម្មាវិចរកុសលចិត្តគឺចិត្តរបស់ញោមញាតិគ្រប់គ្នាហ្នឹងឯងនេះគេថាវិជាចម្ពាក់ដោយកាមគុណ5រូបសម្ដែងក្លិនរសសម្ផស្សតែចិត្តជាកុសលចេះធ្វើទានចេះរក្សាសិលមានមេត្តាករុណាដល់មនុស្សសត្វដែលប្រកបដោយធម៌នេះគេហៅកម្មាវិចរកុសលពួកអនឹងដល់អស់ជីវិតទៅកើតទេវតាក្នុងឋានសួគ៌6ជាន់ទេវតាគេហៅថាឆកម្មាវិចរសួគ៌ដែរឆឆៈគឺ6ជាន់ទេវតាជាន់ទីក្នុងជាន់ទី1ចាតុមហារាជកាតាវតង្សាយាមេដសិដានិមានរដីបរនិមិត្តវសោអេ6ជាន់ទៅតាមកម្រិតកុសអានិសង្សដែលបានកសាងนั้น ព្រោះនេះចិត្តចិនទាបហើយមនុស្សចិត្តជាកម្មាវិចរកុសល ចិត្តទី2ខ្ពស់ជាងកាមាវចរកុសលគឺរូបាវចរកុសលចិត្តរូបាវចរកុសលចិត្តនេះបានដល់អ្នកដែលព្យាយាមចម្រើនសមាធិអប់រំចិត្តរបស់គេឲ្យរួចចេញផុតពីកិលេសជាងកណ្ដាលសងៃញោមញាតធ្វើអ្វីធ្វើដោយកិលេសទេតាលោភៈទោសៈមោហៈនឹងក៏ប្រើបានធ្វើទៅមានអាក្រក់មានល្អអីហ្នឹងសម្រាប់អ្នកដែលអប់រំចិត្តជាចិត្តជារូបាវចរកុសលចិត្តបានសម្រេចឈានគេហៅថាអបណាសមាធិចិត្តរួចចាកពីកិលេសរូបឈាននឹងមាន5មានបឋមឈានទុតិយឈានចតតិយឈានចតុតិឈានបញ្ចមិឈាន5ពួកមនុស្សអស់នេះដល់អស់ជីវិតទៅកើតក្នុងឆានព្រំមានរូប16ជាន់ព្រំមានរូប16ជាន់ពួកមនុស្សដែលអប់រំចិត្តនឹងដោយរូបឈានចិត្តទី3គេហៅអរូបឈានណាចម្រើនឈានខ្ពស់តែអរូបាវចរកុសលចិត្តហ្នឹងណាអប់រំនេះវាខ្ពស់ជាងរូបឈានចូលទៅកាន់អរូបឈានបានសម្រេចអរូបឈានណាដោយគិតចម្រើនគិតមិនយកវត្ថុមានរូបមកចម្រើនទេយកវត្ថុដែលអត់រូបគឺយកអាកាសនេះអាកាសឡលហេវទៅទីនេះលោកបរិកម្មថាអាកាសោអនន្តោអាកាសោអនន្តោដល់ចិត្តស្ងប់ទៅវាអត់មានរូបទេនៅដាច់ពួករូបឈានហ្នឹងមានអរូបឈានហ្នឹងមាន4ដល់អស់ជីវិតទៅកើតក្នុងឆានព្រំអត់រូប4ច្រើននឹងចិត្តទី3ចិត្តមโนសមโนទី4លោកតរៈចិត្តលោកតរៈចិត្តនឹងជាចិត្តរបស់ព្រះសម្មាសម្ពុទ្ធនិងពួកព្រះអរហន្តនឹងគឺជាមនុស្សខ្ញុំកណាលោកអប់រំចិត្តលោកកំចាត់កិលេសអស់អត់មានសេះសល់ទេគេហៅលោកតរៈចិត្តគឺនិព្វានកិលេសអស់ហើយតែខណ្ឌរបស់លោកនៅចាបានលោកអ្នកប្រាជ្ញលោកពោលថាសីលេនវិតកមន្តាំងបរិយុទ្ធੰសមាធិនេបញ្ញាយអនុសយំឈិនទាំងបតោនិព្វានមុត្តមੰលោកអ្នកប្រាជ្ញលោកអប់រំកិលេសក្រោធគ្រៀតកំចាត់កិលេសក្រោធគ្រៀតដោយសិលកំចាត់កិលេសចិនកណ្ដាលដោយសមាធិកំចាត់កិលេសចិនល្អិតដោយបញ្ញានឹងធ្វើព្រះអង្គសម្ដែងសិលសមាធិបញ្ញាសម្រាប់សម្រាប់កិលេសធ្វើនឹងមិនមែនព្រះអង្គសម្ដែងទុកឲ្យបរិស័ទបដិបត្តិទេជាមេគារបស់ព្រះសម្មាសម្ពុទ្ធអរិយបុគ្គលមនុស្សទាំងអស់ដែលចេញរួចចាកទុកត្រូវបដិបត្តិចឹងអស់តើឡូវរៀបរាប់ពីអ្នកអស់កិលេសយ៉ាងម៉េចឲ្យញញឹតដឹងពួកអ្នកអស់កិលេសដោយព្រះសម្មាសម្ពុទ្ធព្រះអរហន្តទាំងឡាយលោកមិនចេះភ័យមិនចេះខ្លាចនឹងសេចក្តីស្លាប់ទេមានបុគ្គលណាយកគ្រឿងអាវុធមកជំលៀបមកចន្លោលោកយកកំភ្លើងមកលោបាញ់លោកអត់ដែរគិតស្ងៀមណាស់ស្ងៀមកំប្រឹងអ្នកណាបានវត្ថុអីមានលៀបសការៈនឹងយកមកប្រគេនលោកអត់ដែរត្រេកអរទេសួរថាអ្វីដែលធ្វើឲ្យលោកភ័យអ្វីដែលធ្វើឲ្យលោកត្រេកអរគឺកិលេសញោមមានកិលេសបោភ័យណាមានកិលេសបានត្រេកអរក្នុងជឿអត់ទៅមិនស្ងៀមអានោះត្រូវឲ្យយល់កិលេសនឹងធ្វើឲ្យភ័យឲ្យតក់ស្លុតឲ្យខ្លាចស្លាប់កិលេសនឹងធ្វើឲ្យរីករាយឲ្យសប្បាយអានឹងកិលេសបើសិនលោកកំចាត់អស់ហើយអត់មានទេនឹងសូមឲ្យញោមញាតជ្រាបចឹងអា អាត្មាលើករឿងមួយយកមកសម្ដែងឲ្យញោមញាតិស្ដាប់មានព្រះមហាថេរមួយអង្គហ្នឹងជាឧបជាលោកបដិបត្តិទៅបានសម្រេចត្រឹមអនាគាមិកបុគ្គលក្រោមអរហន្តនៅមួយជន់ទេបានផុតតែលោកសម្គាល់ខំថាលោកបានសម្រេចអរហន្តអរហន្តកម្ចាត់កិលេសហើយសម្គាល់ខំប៉ុន្តែមានសាមណេរមួយជាសិស្សរបស់លោកលោកបានបដិបត្តិទៅសម្រេចអរហន្តរួចលើមួយជន់វិសាមណេរហ្នឹងក៏ដឹងដឹងទាំងទៅឧបជាមិនទាន់បានកន្លងកិលេសឆ្លងផុតទេបានត្រឹមអនាគាមិកបុគ្គលក្នុងទូលប្រាប់លោកមិនហ៊ានខ្លាចว่าសិស្សលោកមិនថាខ្លាចចេះតែគិតថាធ្វើម៉េចនឹងជួយសង្គ្រោះព្រះឧបជានឹងបានទូលលោកឲ្យដឹងដល់ថ្ងៃមួយទៅលោកមានដំណើរនិមន្តទៅកាន់និគមព្រះឧបជានិមន្តមុនទៅសាមណេរហ្នឹងដើរតាមពីក្រោយទៅតាមផ្លូវមានគេចងតម្រៃនៅក្បែរផ្លូវដល់តម្រៃវាឃើញលោកទៅក៏វាស្រែកក៏គំរាមឈូសដីព្រិចដីមកឧបជាលោកភ័យលោកគេចចេញពីផ្លូវសាមណេរអត់គេចទេបានឱកាសនឹងឯងសាមណេរនឹងទូលលោកថាបបិទ្ធព្រះឧបជាព្រះអង្គសម្គាល់ថាព្រះអង្គនឹងបានឆ្លងផុតកិលេសសម្រាប់កម្ចាត់កិលេសអស់ហើយថានៅទេបើសិនណាព្រះអង្គបានឆ្លងផុតហើយតម្រៃនៃគម្រាមមកព្រះអង្គអត់គេចទេអត់អង្គគេចពីផ្លូវទេនៅឈរសាមណេរនោះនៅឈរអត់គេចទេដល់អញ្ចឹងទៅព្រះឧបជាលោកដឹងលោកទទួលថាអញ្ចឹងមែនលោកសម្គាល់ខុសអញ្ចឹងមែនក៏លោកបដិបត្តិបន្តទៅទៀតដើម្បីឆ្លងទៅកាន់អរហន្តនេះជាតួយ៉ាងផងយ៉ាងពួកយើងទាំងអស់គ្នាដែលភ័យដែលខ្លាចដែលត្រេកអររីករាយគឺកិលេសញោមសម្គាល់ថាហ្នឹងកិលេសនៅក្នុងនោះបើមិនចឹងនេះបើញោមញាតបានមកហូបឲ្យយកទៅប្រគេនលោកមានមកហូបឆ្ងាញ់ប្រណិតអីដល់យកទៅប្រគេនលោកទៅក៏អង្គុយមើលលើឃើញលោកឆាន់ដល់លោកឆាន់នេះទៅញោមសួរថាយ៉ាងណាទៅប្រគុណម្ចាស់មកហូបញ៉ាំណានេះឆាន់ដល់ព្រះអង្គត្រូវប្រអស់ឲ្យដែរទេសួរលោកថាយ៉ាងបើសិនពូបថុជននេះអាត្មាថាញោមឲ្យជាណាប់ឲ្យលេខ1ប្រាប់ញោមញាតញោមញាតម្នាក់ម្ចាស់នោះសប្បាយចិត្តរីករាយបងសត្វលោកក៏ធ្វើដល់បានហើយញោមណាកិលេសសម្ដីនេះឆ្លើយដល់កិលេសហើយបើញោមញាតប្រសក់ដូចគ្នាសួរទៅអើយល្មិចទៅមកឆ្ងាញ់អូយអ៊ំមកយាយឲ្យឆ្ងាញ់ហើយលើកទឹកចិត្តអ្នកម្ចាស់អាហ្នឹងក៏លោកក៏ធ្វើកិលេសចុះព្រះអរហន្តលោកឆ្លើយថាម៉េចថាព្រះអរហន្តលោកឆ្លើយចម្រើនពរញោមគាត់របស់ញោមវាល្មមតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានទេយើងមើលលោកអត់មាននិយាយពីឆ្ងាញ់មិនឆ្ងាញ់ទេណានេះអស់កិលេសគឺនិយាយថាមកតែញ៉ាំងអត្តភាពឲ្យរស់ឲ្យតាំងនៅបានប៉ុណ្ណឹងទេក្នុងពេលដែលខណ្ឌមិនទាន់បរិនិព្វានវិសុទ្ធការរស់នៅរបស់ពន្លកលោកត្រេកអរទេតែលោកត្រេកអររស់នៅបង្អើយបង្អើយស្ងៀមស្ងៀមរងចាំតែកាលដែលបរិនិព្វានមកដល់ប៉ុណ្ណឹងទេគេធៀបដូចជាកម្មករទៅស៊ីឈ្នួលរាប់មួយថ្ងៃពីរថ្ងៃបីថ្ងៃដល់មួយខែ30ថ្ងៃនឹងបានទទួលលាភសក្ការៈពីការងារដែលខ្លួនធ្វើគឺបៀវត្សប្រាក់ខែនឹងរងចាំប៉ុណ្ណឹងទេព្រះអរហន្តលោករស់នៅរងចាំកាលដែលបរិនិព្វានមកដល់ប៉ុណ្ណឹងទេមិនរស់នៅដោយរីករាយដូចយើងទេបង្អើយបង្អើយទេនេះអ្នកអស់កិលេសកិលេសក្រោធក្រែតកម្ចាត់ដោយសិលកិលេសចិនកណ្ដាលកម្ចាត់ដោយសមាធិកិលេសចិនល្អិតកម្ចាត់ដោយបញ្ញាទាំងបីហ្នឹងអស់បងនេះជាមេគាដែលត្រូវបដិបត្តិញោមញាតមើលមកទេវតាព្រះព្រហ្មមានរូបព្រហ្មអត់រូបនិងព្រះអរហន្តទៅឯណាបើមិនទៅពីមនុស្សទាំងអស់ត តែប្រពន្ធលោកថាមានអ្នកណាប្រកែជាងមនុស្សខ្ញុំគិតមកមានអ្នកណាទៅកើតជាទេវតាប្រអិនព្រំគឺមនុស្សនឹងឯងដែលទៅកើតជាទេវតាប្រអិនព្រំបានលោកសម្ដែងបញ្ជាក់ប្រាប់តែគ្មានអ្នកណាប្រកែជាងមនុស្សទេវាដោយសម្ភារៈប្រើថ្ងៃនោះកប៉ាល់ហោះហោះលើមេឃដែករាប់តាតោនអ្នកណាធ្វើមនុស្សតើអាហ្នឹងបង្ហាញឲ្យជាច្បាស់ចឹងទូរស័ព្ទប្រប៉ុនមករៀមដៃតូននេះបានមកផែនដែរអ្នកណាគឺមនុស្សធ្វើទេនឹងពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រាប់ថាអត់មានអ្នកណាប្រកែជាងមនុស្សបើអញ្ចឹងញោមញាតដែលជាមនុស្សត្រូវខំអប់រំកាយវាចាចិត្តរបស់ខ្លួនឲ្យបានស្អាតបានល្អទៅដើម្បីនឹងប្រព្រឹត្តទៅតាមពុទ្ធដីការបស់ព្រះពុទ្ធយើងយកគិតមើលមកមែនទេឋានមនុស្សគឺថាឋានកណ្ដាលឋានកណ្ដាលមានលើមានក្រោមមានមុនមានក្រោយតើមនុស្សឋានកណ្ដាលនៅកណ្ដាលយ៉ាងម៉េចថាឥឡូវទេវតាព្រំមានរូបព្រំអត់រូបព្រះអរហន្តក៏ជាមនុស្សទៅលើចឹងអបាយភូមិនរកប្រែតដេរឆានអសុរកាយទៅពីណាមិនទៅពីមនុស្សមនុស្សនេះអាចទៅឋានសួគ៌ក៏បានទៅឋាននរកក៏បាននឹងពុទ្ធដីកាពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធលោកជាងអល់ប្រាប់ហើយតើញោមញាតគ្រប់គ្នាចង់ទៅឯណាចង់ទៅណាទៅលើទៅក្រោមណាចង់ទៅលើទៅបោះឲ្យទេវតាមកយកទៅកុំធ្វើខ្លួនឯងពុទ្ធសាសនាសាសនាធ្វើខ្លួនឯងទេណាអានឹងប្រាប់ញោមញាតឲ្យច្បាស់ហើយប្រាប់ហើយថាគ្មាននរណាប្រកែជាមនុស្សមនុស្សទៅកើតទេវតាមនុស្សទៅកើតជាប្រអិនប្រព្រំព្រះអរហន្តញោមគិតមើលមកអ្នកណាខុសពីមនុស្សនេះជាពុទ្ធសាសនាព្រះអាត្មាប្រាប់ថាពុទ្ធសាសនាជាសាសនារបស់មនុស្សទេពុទ្ធជាមនុស្សព្រះធម៌ជាទ្រឹស្ដីព្រះសង្ឃជាមនុស្សយមនៅតែក្នុងមនុស្សទាំងអស់វារហូតដល់ទៅទេវតាប្រអិនប្រព្រំពុទ្ធទូស្គាល់ថាមានប៉ុណ្ណាហ្នឹងទៅពីមនុស្សបើគ្មានមនុស្សធ្វើល្អក៏វាគ្មានដែរទេវតាប្រអិនប្រព្រំហ្នឹងស្រាប់បានទេញោមញាតជឿទេអើគ្មានតែជឿអីតែជេរអាត្មាក៏ជេរទៅអានេះប្រាប់ពេកពុទ្ធសាសនាទៅពីមនុស្សទាំងអស់មានណាទៅបងចឹងធ្វើទេសនាប៉ុណ្ណឹងចាបងសំដែងទៅទាវចេះលើលោតែញោមចេះស្អប់ច្រើនណាប៉ុណ្ណឹងចាបងគ្រាន់តែបំភ្លឺញោមអំពីពុទ្ធសាសនាប៉ុណ្ណឹងឯងឲ្យយល់សាសនារបស់មនុស្សមនុស្សប្រកែជាងអីទាំងអស់កុំទៅថាទេវតាប្រអិនព្រំប្រកែនោះទេវតាប្រអិនព្រំអត់គ្មានមនុស្សធ្វើល្អក៏អត់មានដែរពុទ្ធលោកប្រាប់អញ្ចឹងញោមស្ដាប់បានហើយជឿទេណាជឿហើយហ្នឹងបងយកធ្វើទេសនាក្នុងការនេះប៉ុណ្ណឹងយកក៏ឲ្យប្រើពេលវេលាវែងពេកបើសំដែងយ៉ាងតិចតិចច្បុចតាណាដែលញោមញាតយល់ខុសទាញឲ្យមកយល់ត្រូវវិញឲ្យយល់ត្រូវដើរតាមពគាហ្នឹងទៅតាមសិលសមាធិបញ្ញាទៅចេញផុតពីទុក្ខរួចហើយអញ្ចឹងធ្វើទេសនាក្នុងឱកាសនេះក៏លមមគួសមតាមកាលនឹងវេលាហើយតែមុននឹងបញ្ចប់ធ្វើទេសនាក៏សូមផ្សព្វផ្សាយកុសលផលបុណ្យដែលកើតពីការសម្ដែងធ្វើទេសនាជូនចំពោះឧបាសកពេជ្ររើនឧបាសកសាមឈីវនិងឧបាសិកាសេងប៉ាវហើយនឹងបុព្វការីជនដទៃទៀតក៏តាំងពីដើមកំណើតកើតទឹកដីខ្មែរមកនោះហេតុផលនឹងប្រមាណទេញោមជូនដល់ញាតិ7សន្តានដែលអាត្មាសម្ដែងជាច្រើនអូសំណោះអ្នកមុននឹងជូនបុណ្យនៅប្រមាណ100ដងនេះឈោស្រក់ទឹកភ្នែកអត់បានទេនោះដូនជាតាពីមុនមកនោះជញោមកំណត់ថាឲ្យតែ7ជួ7នាក់ណា8ទី9មិនអត់ពេលបើសិនញោមអ្នកទៅទទួលអំណោយវិញអើបើជាអ្នកទី1ទី2ទីអត់ទៅគេមិនឲ្យគេឲ្យត្រឹម7 จะបានបុណ្យ7នាក់បាទ ឡូវរៀនឲ្យផ្សាយទាំងអស់ដល់ពុរិប្រវត្តិអ្នកដែលនៅលើទឹកដីកម្ពុជា បុព្វការីរបស់យើងទាំងអស់ តាមបានទេញោម? អឺណាចេះកណាហើយហ្នឹងណា ក៏សូមផ្សព្វផ្សាយកុសល លោកពេញចិត្តប្រាថ្នាយ៉ាងណា ក៏ចូលសម្រេចតាមទឹកចិត្តរបស់លោកអ្នកមានគុណទាំងឡាយនោះចោះ។ ហើយម្យ៉ាងទៀត ក៏សូមជូនពរសព្វសាទុកាដល់ញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ ក៏ឲ្យចម្រើនលូតលាស់ដោយបញ្ញា។ បញ្ញានឹងគឺការដឹង ការឃើញយល់ បញ្ញាហើយ។ ពេលពុទ្ធសាសនា បញ្ញាលំអក្រោយគេ ហើយបើញោមញាតិស្ដាប់ទៅកើតបញ្ញាហើយ គឺជឿថាទេវមនុស្សប្រកែជាងទេវតា ប្រអិនប្រព្រំដែលពុទ្ធលោកប្រាប់តែអញ្ចឹង។ បើចឹងខំធ្វើខ្លួនយើងឲ្យទៅជាទេវតា ទៅជាព្រំមានរូបអត់រូប ទៅជាព្រះអរហន្តនៃទាំងអស់គឺមនុស្ស ស្រាប់បានទេញោមញាតិ? មកលើយើងសម្រាប់បញ្ញធ្វើទេសនាក្នុងឱកាសនេះ ក៏សន្មត់ឲ្យចប់តែប៉ុណ្ណេះឯង។ អេវ៉ាំង។